សូមជូនរឿងចាប់ស្រុកនិងចាប់ព្រៃដូចតទៅកាលពីព្រេងនាយមានចាប់ស្រុកនិងចាប់ព្រៃដើររកស៊ីដោយជាពួកជារៀងរាល់ថ្ងៃចាប់ស្រុកមានមេប្រដៅថាបើរកស៊ីកុំជជែកឆ្លោះគ្នាឲ្យលឺមាត់គើងកងឡើយប្រយ័ត្នខ្លួនបើព្រានវាវាយលុបត្រូវឲ្យបបួលគ្នាកំប្រឹងហើទល់លុបឲ្យបើកដើម្បីឲ្យនឹងរួចរស់ជីវិតពួកចាប់ស្រុកក៏ធ្វើតាមដំបូន្មានមេបាប្រដៅតែងតែដើររកស៊ីមិនទៅហ៊ានមាត់ឲ្យលឺសំឡេងគើងកងនោះទេជួនកាលបើព្រានវាយលុបត្រូវក៏បបួលនាំគ្នាហើទូលលោកព្រានហើយបានរួចរស់រៀនមានជីវិតរៀងមកកាលថ្ងៃមួយចាប់ព្រៃនិងចាប់ស្រុកបានហើចេញទៅរកស៊ីជួបប្រទះវងគ្នានៅដើមត្រែងមួយគុំពួកចាប់ព្រៃនៅខាងក្រោមឯចាប់ស្រុកនៅខាងលើខាងលើក៏បាក់មេឃធ្លាក់មកទៅចាប់ព្រៃនៅខាងក្រោមចាប់ព្រៃក៏និយាយប្រកាន់ទៅចាប់ស្រុកថាហេតុអ្វីក៏អ្នកកាច់មេឃត្រែងទម្លាក់លើក្បាលខ្ញុំចាប់ស្រុកក៏ឆ្លើយថាខ្ញុំមិនដឹងទេចាប់ព្រៃមិនបានពិចារណាមិនបានគិតឲ្យបានដិតដល់ដោយចាប់ស្រុកនោះទេក៏បបួលគ្នាបង្កហេតុដើម្បីជាចំនួននឹងពួកចាប់ស្រុកនឹងលឺមាត់អឹងកោងទៅដល់ពួកព្រានថាមានចាប់នៅក្នុងគុំត្រែងវាយកលុបនៅវ័យនៅគុំត្រែងនោះចាប់បាននឹងចាប់ស្រុកនិងចាប់ព្រៃហើយពួកវាក៏ឆ្លោះគ្នានៅក្នុងលបនោះទាំងពីរហើយចាប់ស្រុកក៏និយាយថាបើឯងខ្លាំងឯងមិនផ្ដេចមិនរើឲ្យរួចទៅពួកគេបានបោះសម្ដីគ្នាទៅវិញទៅមកនៅក្នុងលបនោះព្រាននោះក៏ចាប់ក្របួចយកទៅពិឃាតខ្សែសង្ខារទាំងអស់ទៅនេះហើយចាប់ស្រុកគឺជាពួកចាប់ល្អតែខកខ្លួនមករេកស៊ីចូលវងជាមួយនឹងចាប់ព្រៃជាពួកបាក់សីប្រព្រឹត្តអាក្រក់ក៏មានរឿងចំនួនគ្នាតតែព្រានវាយលុបត្រូវស្លាប់ទាំងអស់គ្នា